កងទ័ពជើងទឹកនិងកងទ័ពជើងអាកាសរបស់ចិនធ្វើសមយុទ្ធរួមគ្នាប្រចាំឆ្នាំជាមួយរុស្ស៊ីដើម្បីពង្រឹងចំណងមិត្តភាពរួមគ្នានេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការពារជាតិចិនដោយចង្អុលបង្ហាញទីតាំងសមយុទ្ធថាធ្វើឡើងនៅត្រង់ម្ដុំសមុទ្រជប៉ុនឬសមុទ្រខាងកើតនិងសមុទ្រអូឃុស្ទរបស់រុស្ស៊ីក្រសួងការពារជាតិជប៉ុនប្រកាសថាក្បួននាវាចម្បាំងធំៗរបស់ចិនផ្ដើមចេញសកម្មភាពឆ្លងកាត់ដែនសមុទ្រម្ដុំជ្រលងកោះទូឈូម៉ានៅត្រង់ចន្លោះសមុទ្រចិនខាងកើតនិងសមុទ្រជប៉ុនតាំងតែពីថ្ងៃសៅរ៍និងថ្ងៃអាទិត្យមុនមកម្ល៉េះនៅពេលនោះមាននាវាចម្បាំងធំៗ5គ្រឿងនិងនាវាដឹកសម្ភារៈមួយគ្រឿងផងបានចេញដំណើរភាគីជប៉ុនបានតាមដានយ៉ាងគៀកកិតដំណើររបស់នាវាចិនដែលឆ្លងកាត់ដែនសមុទ្រតម្រង់ឆ្ពោះទៅកាន់ដែនទឹករបស់រុស្ស៊ីគូរំលឹកជូនថាប្រទេសទាំងពីរចិននិងរុស្ស៊ីបានធ្វើសមយុទ្ធចុងក្រោយកាលពីខែកក្កដានៅខេត្តខ្វាងតុងប៉ៃខាងត្បូងប្រទេសចិនម្ល៉េះហើយនៅគ្រានេះក្រុងមូស្គូនិងប៉េកាំងនឹងត្រូវធ្វើសមយុទ្ធរួមគ្នានៅក្បែរទីក្រុងវ្លាឌីវូស្តុកប៉ៃខាងរុស្ស៊ីវិញម្ដងសមយុទ្ធតបជើងទឹកនិងជើងអាកាសរួមគ្នានៅគ្រានេះត្រូវចិនប្រសិទ្ធនាមថាជាសមយុទ្ធទិសឧត្តរឆ្នាំ2024ដែលផ្ដល់សារៈសំខាន់ទៅដល់ការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រនៅក្នុងវិស័យយោធារវាងរុស្ស៊ីនិងចិនចំពោះចិនសមយុទ្ធរួមគ្នានេះជួយវឹកហាត់កម្លាំងសមត្ថភាពរបស់កងទ័ពជើងទឹកនិងជើងអាកាសរួមគ្នារបស់ប្រទេសទាំងពីរដើម្បីឆ្លើយតបទៅក្នុងកលតិសៈគំរាមសន្តិសុខជាយថាហេតុណាមួយមិនតែប៉ុណ្ណោះសម្ព័ន្ធមិត្តទាំងពីរក៏នឹងហាត់សមហែក្បួនយាមល្បាតផ្លូវសមុទ្ររួមគ្នាដែររីឯរុស្ស៊ីរដ្ឋបាលទីក្រុងមូស្គូចាត់ទុកសមយុទ្ធសមុទ្រគ្រានេះថាជាព្រឹត្តិការណ៍ដ៏សំខាន់ខ្លាំងណាស់ប្រចាំឆ្នាំ2024និងបានលាតត្រដាងបង្ហាញពីកិច្ចសហប្រតិបត្តិការទ្វេភាគីដែលឈានដល់កម្រិតខ្ពស់មួយថែមទៀតនៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងការពារជាតិរុស្ស៊ីមិនបានបញ្ជាក់ថាមានកម្លាំងទ័ពច្រើនប៉ុន្មានដែលនឹងត្រូវចូលរួមសមយុទ្ធដោយផ្ទាល់នោះទេក៏ប៉ុន្តែរុស្ស៊ីគ្រាន់តែឲ្យដឹងថាជាសរុបយ៉ាងហោចមាននាវាចម្បាំង400គ្រឿងយន្តហោះចម្បាំងនិងឧទ្ធម្ភាគចក្រចំនួន120គ្រឿងហើយនឹងមន្ត្រីយោធា 90,000 នាក់ត្រូវជាប់បញ្ជាយោធាឲ្យចូលរួមនៅក្នុងសកម្មភាពត្រៀមសមយុទ្ធសមយុទ្ធដ៏ធំលើកនេះត្រូវរុស្ស៊ីអះអាងថានឹងសាកល្បងរៀបចំក្បួនទ័ពនិងប្រើប្រាស់អាវុធទំនើបទៀតផងអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីត្រីពេស្កូវបញ្ជាក់ថាលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនផ្ដល់កិត្តិយសថ្លែងសន្ទរកថាពីទីក្រុងមូស្គូដើម្បីបើកសម្ពោធកម្មវិធីសមយុទ្ធជាមួយចិនតាំងតែពីពេលផ្ទុះសង្គ្រាមនៅអ៊ុយក្រែនជាង2ឆ្នាំកន្លងមកនេះទីក្រុងមូស្គូនិងប៉េកាំងខិតចូលជិតស្និទ្ធគ្នាគៀកគ្នាកាន់តែខ្លាំងហើយបានប្រកាសរួមថាជាមិត្តដៃថែបនិងជាដៃគូសហការគ្មានព្រំដែនកំណត់ទៅលើវិស័យពាណិជ្ជកម្មនិងយោធា